កូនកូនម៉ែដែរចាស់ផ្ទះនោះបីកូនអ្នកទីជាផ្ទះជាផ្ទះនោះអីចេះចូលឈឺកូនទាំងនាងហើយមួយទៀតមួយទៀតអីមកសំឡងតែសំឡងតែសំឡងអីឃើញឃើញឃើញយ៉ាងណាសំទៀងព្រះជំនួយដល់លោកទេតាមលោកជំនាញព្រះខ្ញុំបាទនឹងក៏សុំបើកនៅវាមាសវាប្រាក់បាទណាដណ្ដើមមាសដណ្ដើមប្រាក់ទៅយកអស់ព្រះទាំងអស់នេះចូលមកដាក់នៅវិញជិះតាមលោកនេះបាទហើយតើលោកអនុញ្ញាតឲ្យខ្ញុំបាននិយាយទេណាបាទសុំចង់ក្រោយបាទពីយ៉ងលេងទូហោទូតផងទូប្រកាសជាសុខមេឡងបើមានបានអ្វីជាបន្ទាល់អូបើវាតាបើមកខាងតាបអឺជាអ្នកតាបើមកខាងអឺទីតាបើមកខាងយកកៅអីជិញអើជាអ្នកតាឲ្យទេវតាឲ្យពួកម្នាក់បីរស័យសុំកន្លែងហ្នឹងណាសុំសុំទឹកមកកែវមានមានមានដល់គេសត្វទៀតបានហើយយកយកដល់ទឹកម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 ្នាក់បីរស័យអើកុំអាចយកទៅអូយកទឹកមកកែវអាចទឹកមកកែវទៅសុំទៅដល់ទៅតើអត់ទៅតើណាហើយជួយទេប្រាប់ឯងដល់ហ្នឹងហើយបិទហ្នឹងណាថតទៅទៅទៅ